បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី3បាទថ្ងៃនេះបាទខែ10បាទ2025បងប្អូនបាទសម្រាប់ថ្ងៃនេះបងដែរបងអូនក៏មានតម្រុយល្អៗបាទច្បាស់ច្បាស់បាទសម្រាប់ចែកជូនបងប្អូនបាទ free ផងដែរបាទថ្ងៃទី3ខែ10នេះបងប្អូនបាទហើយជាដំបូងស្រាប់បងប្អូនដែលបានចូលតាមដានទស្សនាហើយបាទកុំភ្លេចជួយចុច like ចុច Subscribe បាទឲ្យបងប្អូនម្នាក់មួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមគ្រប់អរគុណបាទស្រាប់បងប្អូនដែលបានជួយចុច like និងចុច Subscribe បាទ Channel បងប្អូនផងដែរបាទអរគុណច្រើនបងប្អូនណាបាទហើយហ្នឹងគឺជា Channel YouTube ថ្មីបងប្អូនបាទអញ្ចឹងសូមបងប្អូនជួយ control បាទជួយចុច like Subscribe បងប្អូនម្នាក់មួយផងបាទបាទហើយមុននឹងចុះទៅតម្រុយរបស់យើងថ្ងៃទី3បាទបងប្អូនសូមធ្វើការទៀងទាត់នៅតម្រុយរបស់យើងសូមមិញថ្ងៃទី2បន្តិចសិនបងប្អូនណាបាទបាទនេះជាតម្រុយរបស់យើងសូមមិញថ្ងៃទី2បងប្អូនអាចទស្សនាមើលបានបាទតម្រុយរបស់យើងសូមមិញបាទយើងទៅទៀងទាត់មើលទាំងអស់គ្នាបងប្អូនណាបាទតម្រុយ free របស់យើងសូមមិញថ្ងៃទី2បងប្អូនបាទបាទហើយបងប្អូនទស្សនាមើលបានបាទតម្រុយ free របស់យើងសូមមិញថ្ងៃទី2បាទដោយសារតែបងប្អូនអត់បានរៀបរាប់អីបានច្រើនទេបងប្អូនបាទអឺបងការពារកុំឲ្យខូចចំណេះបាទចឹងបងប្អូនជាស្រ័យបាទបងប្អូនទស្សនាមើលបានបាទតម្រុយរបស់យើងសូមមិញបាទហ្នឹងហើយអឺបងអូនក៏សូមអធិស្ឋានផងបាទបងអូនកាត់បន្ថយការពណ៌នាបន្តិចបងប្អូនណាបាទដោយសារតែអឺ YouTube ឥឡូវរៀងតឹងរឹងតិចបងប្អូនបាទពណ៌នាច្រើនពេកអត់បានទេបាទរៀបរាប់អីច្រើនពេកក៏អត់បានដែរអញ្ចឹងបងប្អូនមេត្តាអធិស្ឋានផងបាទបាទហើយនេះជាតម្រុយរបស់យើងស្រាប់ថ្ងៃថ្មីថ្ងៃទី3បងប្អូនទស្សនាមើលបានបាទពេញចិត្តនៅក្នុងណាបងប្អូនអាចយកក្នុងនឹងបានបងប្អូនណាបាទដោយសារតែបងប្អូនរៀបរាប់អីវែងឆ្ងាយពេកអត់កើតបងប្អូនបាទដោយសារតែ YouTube ឥឡូវបាទរៀងតឹងបន្តិចបងប្អូនបាទអញ្ចឹងបងប្អូនមេត្តាអធិស្ឋានផងបាទបាទហើយតម្រុយរបស់យើងក៏មានតែប្រងទេបងប្អូនទស្សនាមើលបានពេញចិត្តអីយកនឹងបានបងប្អូនណាបាទហើយសម្រាប់ថ្ងៃនេះបាទថ្ងៃទី3ខែ10នេះបាទចំពោះសមាជិកថ្ងៃនេះបាទចំពោះសមាជិកបងប្អូនថ្ងៃនេះគឺបងមានលេខពិសេសល្អមួយលេខបាទសម្រាប់ឲ្យសមាជិកបងប្អូនបាទថ្ងៃទី3ខែ10នេះបាទគឺបងមានលេខបុកពិសេសបាទគៀកម៉ោងល្អមួយលេខបាទសម្រាប់ឲ្យសមាជិកផងដែរបាទថ្ងៃនេះបាទហើយសម្រាប់លេខបុកពិសេសដែលបងទុកឲ្យសមាជិកថ្ងៃនេះបាទអឺមានតែមួយក្របទេលេខបុកពិសេសថ្ងៃនេះបាទមានតែមួយក្របទេបាទហើយក៏ឲ្យសមាជិកយកតែមួយពណ៌ដែរបងប្អូនបាទថ្ងៃទី3នេះបាទលេខល្អមែនតើថ្ងៃនេះបាទមួយក្របបាទបុកយកតែមួយពណ៌ទេបាទពិសេសមែនតើបាទសម្រាប់ថ្ងៃទី3ខែ10នេះបងប្អូនបាទសម្រាប់សមាជិកបាទថ្ងៃនេះបាទគឺថាពិសេសខ្លាំងតែម្ដងបាទថ្ងៃនេះបាទលេខល្អមែនតើបងប្អូនបាទមួយក្របហើយបាទបុកយកតែមួយពណ៌ទៀតបាទថ្ងៃនេះបាទបាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បាទព្រមទាំងបងប្អូនដែលក៏មានបំណងបាទចង់ចូលធ្វើជាកូនសិស្សបាទលេងជាមួយបងប្អូនបាទបងប្អូនអាចតាក់ទងបងប្អូនបាទតាមរយៈ account Facebook បងប្អូនបាទដែលមានឈ្មោះបាទយួនដកលេងតិចបាទគៀកហ្មងបាទត្រាងពណ៌លឿងបាទនេះបងប្អូនបាទស្រួលចំណាំទេបងប្អូនបាទបងប្អូនវាយពាក្យថាយួនដកលេងតិចបាទគៀកហ្មងបាទឃើញហើយត្រាងពណ៌លឿងបាទហើយមានលេខ3ខ្សែបាទមានលេខ3ខ្សែបាទងាយស្រួលមែនតើបាទសម្រាប់បងប្អូនដែលអត់ចេះលេង Facebook អត់ចេះលេងឆាតបាទបងប្អូនអាចទេតាមលេខបានបងប្អូនណាបាទហើយចំពោះលេខគឺមាន3ខ្សែបាទមាន097 096និង078បាទសម្រាប់បងប្អូនដែលអត់ចេះលេង Facebook អត់ចេះលេងឆាតអាចទេមកបានបាទហើយលេខបងប្អូន3ខ្សែហ្នឹងគឺមាន Telegram ទាំង3បងប្អូនបាទមាន Telegram ទាំង3បាទងាយស្រួលមែនតើបាទសម្រាប់បងប្អូនដែលមាន Telegram បាទអាចឆាតតាម Telegram ក៏បានដែរបាទលេខទូរស័ព្ទបងប្អូន3ហ្នឹងគឺមាន Telegram ទាំង3បាទងាយស្រួលមែនតើបាទសម្រាប់បងប្អូនដែលចង់ធ្វើជាកូនសិស្សបាទក៏ដូចជាសមាជិកហ្នឹងបាទបងប្អូនអាចតាក់ទងបងប្អូនបានបងប្អូនណាបាទហើយបងសូមបញ្ជាក់បន្តិចបាទថាបងទទួលតែសមាជិកខែទេបងប្អូនណាបាទទទួលតែសមាជិកខែទេបាទអញ្ចឹងស្រាប់បងប្អូនដែលចង់ចូលសមាជិកខែបាទចាំបងប្អូនតាក់ទងបងប្អូនបាទ ហើយស្រុកម៉ែបងដែលគ្រាន់តែចង់សុំតម្រុយយកទៅលេងមុនត្រូវចាំជូនសគុណតាមក្រោយហ្នឹងគឺបងអត់មានទេបងប្អូនណាបាទបងសូមជាក់តិចបាទបងអត់មានទេបាទសូមអធិស្ឋានផងបាទបងទទួលតែសមាជិកលេងខែទេបាទចឹងស្រុកម៉ែបងដែលចង់ចូលសមាជិកលេងខែអាចតាក់ទងបងប្អូនបានបាទហើយចំពោះសមាជិកខែមួយខែតែ100,000ទេបងប្អូនបាទពិសេសមែនតើបាទសម្រាប់សមាជិកបងប្អូនមួយខែតែ100,000ទេបាទហើយចំពោះសមាជិកគឺបងមានតម្រុយឲ្យជារៀងដល់ថ្ងៃបាទមួយថ្ងៃគឺបងឲ្យ2វេនម៉ោង4ម៉ោង6បាទហើយចំពោះសមាជិកគឺបងអត់ឲ្យច្រើនទេបងប្អូនបាទបងដាក់ឲ្យសមាជិកលេខបុកពិសេសមួយគ្រាប់រងមួយគ្រាប់បាទតែប៉ុណ្្នឹងបងប្អូនបាទអត់ឲ្យច្រើនទេបាទលេខបុកមួយគ្រាប់រងមួយគ្រាប់តែប៉ុណ្្នឹងទេបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលធ្វើជាកុលសិស្សបាទអាចតាក់ទងបងប្អូនបានបាទ។